តិចរថក្រោះមួយយ៉ាងតូចក៏2លាន1លានដុល្លារដែរ តែបើគ្រាប់បំផ្លាញនេះថ្លៃបំផុត10000ជាងដុល្លារ។ ដូច្នេះកូនមិនដាច់ស្រវាទៅទិញយករថលានទៅទិញរថក្រោះទេ កូនយកលុយ1លានដុល្លារទៅទិញកំជ្រួចបាញ់បំផ្លាញនេះ កូនទិញបានរាប់រយដើម ស្មើនឹងរថក្រោះមួយគ្រឿង។ កុំតក់ស្លុតអូន កុំតក់ស្លុត។ រថក្រោះវាដូចជាយៈ នៅពេលដែលយើងអត់មានអ្វីទៅទប់ទល់នឹងវា ប៉ុន្តែបើយើងមានកំជ្រួច វាคล้ายទៅជាដែកឆ្នាំង។ កូនប្រុសស្រី ខ្ញុំមិនមែនចេះតែថាទេ នៅក្នុងសង្គ្រាមយើងមានគ្រាប់ដេកា82មួយគ្រាប់ យើងមានគ្រាប់ដេកា75មួយគ្រាប់ គឺយើងពិតជារំលាយអា1លានដុល្លារនោះបានមួយគ្រឿង សុកចិត្តដាច់ក្បាលគាត់ សុកចិត្តដាច់ក្បាល។ 1979មានដេកា75តែ2គ្រាប់គាត់ ទប់ទល់ជាមួយសត្រូវរថក្រោះ T54 មានតែ2គ្រាប់គាត់ អ្នកតែកងបាញ់ដេកា75បានបំផ្លាញរថក្រោះ T54 2គ្រឿង មុននឹងដាច់ជីវិតទៅ គឺស៊ូស្លាប់ណាកូនណា។ សម័យនេះយើងមានរបស់នោះហើយ កុំព្រឺនឹងអា TH កុំព្រឺនឹងរថក្រោះ យើងមានកំជ្រួចបាញ់យន្តហោះហើយ កុំព្រឺនឹងអាយន្តហោះ A16 នោះទៀតណាកូនណា។ នេះខ្ញុំសូមបញ្ជាក់ចំហហើយ រឿងដែលខ្ញុំឆ្លងកាត់កន្លងមក វិធីដែលយើងទប់ទល់ជាមួយរថក្រោះណាកូន គឺសុខចិត្តវេទនាបន្តិចបានជាយើងអាចទប់ទល់វាបាន ពិសេសលេនដ្ឋាន។ ខ្ញុំនិយាយនេះមិនមែនថាចង់ឲ្យអស់លោកខាងការពារជាតិស្ដាប់ខ្ញុំនោះទេ លោកពិតជាមានយុទ្ធសាស្ត្រគ្រប់គ្រាន់ហើយក្នុងការការពារជាតិមាតុភូមិ តែខ្ញុំលើកអំពីជីវប្រវត្តិខ្លួនឯងក្នុងការការពារជាតិមាតុភូមិ ទប់ទល់នឹងខ្មាំងសត្រូវដែលវាមានអាវុធយុទ្ធភ័ណ្ឌ និងមានឧបករណ៍សង្គ្រាមទំនើបទំនើប រំលែកចែកជូនកូនចៅជំនាន់ក្រោយឲ្យយល់ជាទស្សនៈតែប៉ុណ្ណោះ។ ខ្ញុំអត់បានទៅបញ្យល់ដល់អស់លោកនោះទេ។ រថក្រោះណាកូនណា រថក្រោះវាអត់អាចបាញ់ផ្ទីងកិច្ចបានទេ នៅពេលចម្ងាយពីជិត100ម៉ែត្រឡើងទៅ។ ដូច្នេះកាលនោះណា ជួនកាលយើងមានគ្រាប់បែកតែមួយគ្រាប់ទេ ដើម្បីកំទេចរថក្រោះនោះ ហើយរថក្រោះវាចាប់ផ្ដើមបាញ់ពីលំមកលើយើងរាប់គីឡូម៉ែត្រ តែយើងធ្វើអ្ម៉េចទៅដើម្បីរងចាំរថក្រោះនោះឲ្យមកជិតល្មមដែលយើងអាចកំទេចវាបាន ហើយយើងត្រូវលាក់ខ្លួនបែបណាណាកូនណា។ លេនដ្ឋានគឺអត់អាចធ្វើឲ្យមានរូបរាងផុតពីដីបានទេណាកូនណា វាទោះបីខាងក្រោមទឹក សុកទឹកតាមទឹកក្នុងខនឹងទប់ទល់ជាមួយរថក្រោះណាកូនណា ព្រោះរថក្រោះវាមានកាណុងមួយភ្លើងនៅលើវា85មីលីម៉ែត្រ100មីលីម៉ែត្រ122មីលីម៉ែត្រនៅលើរថក្រោះ។ បើកាលណាកូនធ្វើលេនដ្ឋានពូនផុតពីដី វាបាញ់កំភ្លើងទាំងនោះមក គឺយើងនឹងស្លាប់ភ្លាម គឺយើងនឹងស្លាប់ភ្លាម។ ដំបូលតារ៉ែត ដំបូលដីដែលពូនពីលើដំបូលត្រង់ទេរបស់យើងណាកូនណា វាអត់អាចធន់នឹងទំហឹងគ្រាប់ដែលវាបុកមកចំឲ្យផ្ទុះធីងនោះទេ យើងនឹងទៅស្លាប់។ តែពួកវាមិនអាចបាញ់ផ្តក់ដូចក្បាល80ក្បាល106ក្បាល120នោះបានទេ។ កំភ្លើងលើរថក្រោះគឺវាបាញ់បំបុកកំដៅទៅរករបស់អ្វីដែលអាចទើសចុងគ្រាប់នឹងបាន។ ដូច្នេះក្នុងលក្ខណៈទប់ទល់នឹងរថក្រោះ ហើយយើងមានអាវុធដែលមានចម្ងាយ150ម៉ែត្រ ឬក៏ក្រោម150ម៉ែត្រ200ម៉ែត្រ300ម៉ែត្រ ដើម្បីរក្សាជីវិតឲ្យបាន រងចាំកំតិចឲ្យវាคล้ายទៅជាដៃឆ្នាំង គឺធ្វើលេងឋានឲ្យស្មើនឹងដី សុកចិត្តហៅក្បាល បើវាចំក្បាលឲ្យបែកជាពីរទៅចុះ បើវាមិនចំក្បាលទេ អារថក្រោះនឹងទៅคล้ายទៅជាដៃឆ្នាំង។ នេះឆ្លងកាត់រួចហើយ ធ្វើរួចហើយ ដែលទប់ទល់ជាមួយនឹងសត្រូវឈ្លានពានមានរថក្រោះ មានកប៉ាល់ហោះ។ ពេលដែលសត្រូវមានកប៉ាល់ហោះមកទម្លាក់យើង យើងអត់មានអាវុធទៅទប់ទល់ជាមួយនឹងយន្តហោះទេ តែយើងធ្វើយ៉ាងម៉េចដើម្បីរស់បាន? យន្តហោះវាអត់ដែលស្តក់មកចំដូចមាត់ឡូទេ។ ដើម្បីយើងរស់បាន គឺយើងរុលឲ្យទៅដល់ទីតាំងសត្រូវ ទោះបីស្លាប់រស់ក៏ដោយ តែវាគ្រាន់តែជាដេកចាំស្លាប់នៅយន្តហោះ B52 មកសម្លាក់សម្រាប់យើងតាមទឹក នៅរងចាំអាយន្តហោះ A16 មកសម្រាប់យើងបានតាមទឹក គឺយើងរុលឲ្យដល់សត្រូវតែម្ដង 10ម៉ែត្រ20ម៉ែត្រ។ បើអា B52 មកតម្លាក់ វាងាប់ទាំងសត្រូវ វាងាប់ទាំងយើង បើអា S16 មកតម្លាក់ វាងាប់ទាំងសត្រូវ វាងាប់ទាំងយើង។ ធ្វើរួចហើយ អត់មានចេះតែថាទេ ធ្វើរួចហើយទាំងអស់នេះណាកូនណា ជាវិធីសាស្ត្រដែលបានរួមចំណែកការពារជាតិមាតុភូមិមកបានរហូតមកដល់ពេលនេះ។ វាទោះបីគ្មាននរណាគេឲ្យតម្លៃ ក៏ប៉ុន្តែធ្វើរួចហើយ ជាតិមាតុភូមិបាននៅគង់វង្សប៉ុណ្ណេះរួចហើយ។ នេះជាមោទកភាពដែលខ្លួនឯងមុននឹងស្លាប់ទៅ ទាំងនេះហើយបានជាយកមកចែករំលែក។